ចាស់ណាស់ដែលគាត់ឧស្សាហ៍ក្អកហើយលេបថ្នាំបាត់បាត់អាចមកធ្វើជាអាហារបែបនេះញ៉ាំយើងញ៉ាំតែ2-3ថ្ងៃទៅឃើញការក្អករបស់គាត់ហ្នឹងគឺមានការអន់ថយតែម្ដងអញ្ចឹងគឺយើងយកផ្លែសេរីរបស់យើងហ្នឹងមួយផ្លែមកហើយបន្ទាប់មកគឺយើងខ្វៀសាច់វាអញ្ចឹងមកយើងទុកដោយឡែកសិនមកហើយបានយើងយកពត្រាក្រហមយកមកកាត់ឲ្យតូចៗមកនៅពេលដែលយើងកាត់ពត្រាក្រហមហើយយើងរៀបដាក់នៅក្នុងចានមកហើយយើងយកល្ងមកដាក់នៅចំកណ្ដាលផ្លែសេរីរបស់យើងហ្នឹងចាក់ចូលមកហើយបានយើងបិទគម្របផ្លែសេរីយើងវិញមកហើយយើងដាក់ពត្រាក្រហមសងខាងយើងបន្ថែមជាមួយនឹងទឹកមកហើយបានយើងយកទៅចំហុយ15នាទីនៅពេលដែល15នាទីក្រោយមកឆ្អិនហើយគឺយើងបើកគម្របចេញផ្លែសេរីរបស់យើងចេញមកយើងបន្ថែមជាមួយនឹងទឹកឃ្មុំអញ្ចឹងយើងអាចយកទៅញ៉ាំបានហើយយើងញ៉ាំទាំងអស់តែម្ដងអញ្ចឹងយើងញ៉ាំមួយថ្ងៃ2ដងកាន់តែល្អចាហើយឆាប់បាត់ក្អក